Hello សួស្តីអ្នកទាំងអស់គ្នាបានជួបជាមួយខ្ញុំបាទតូនយ៉ាងស៊ីម្ដងទៀតជាមួយនឹង game Ring the Corrupt Spear of the Odin បាទ game នេះទៅតែចាញ់ទេ game ថ្មីនិយាយទៅខ្ញុំលើកយកមកលើកណាគឺជាច្រើនគឺ game ថ្មីអត់សិនមាន game ចាស់ទេអូខេហើយ game នេះ graphic វានិយាយទៅតកតាប៉ិតៗ graphic អីក៏តំណងដែរនិយាយទៅរបៀបបើតែមិនមែន open world ទេអូខេឥឡូវយើងចូលទៅមើលទាំងអស់គ្នាហើយបើចង់ download អី link នៅខាងក្រោមមានទាំងអស់បាទមិនបាច់ពិបាក search ទេចុចតែ link ដល់ line download បងអូខេអរគុណច្រើនបាទជួយ subscribe ផងបាទអូខេឥឡូវយើងចូលទៅ start បាទសម្រាប់ character វាមានតែ3 class ទេអូវាមាន3នេះ3 character វាមានស្រី2ប្រុស1ហើយនៅក្នុងមក character វាមាន class 2វាមានប៉ាក់2វាមាន sword and shield វាមាន great sword អានេះគឺដាវតទេតែម្ដងបាទហើយបន្ទាប់អានេះចៅបាទចៅនេះមានប្រើ decker 2ហើយនឹងខ្លងបាទខ្លងហ្នឹងគឺដៃបាទនេះខ្លងនេះ decker អូខេហើយមួយទៀត magic sin magic sin នេះវាមាន stash ជាមួយនឹង vent មួយ vent បាទអាហ្នឹងស្រីយើងយកទេព្រោះយើងយក stash វាមាន wizard high wizard អីយ៉ាងទៅអូខេឥឡូវខ្ញុំយក sword man ខ្ញុំយក sword and shieldគេម្ដោភ្នែកដាក់ផ្លេកមើតិចអូខេនេះរៀងកាចតិចជួយច្រែតតាមបាយឈ្មោះតួនស៊ីងអូខេអូវ៉ែតអស់ទេបាទបានតួនស៊ីងទេចំឈ្មោះហ្នឹងណែដាក់បានមុនហ្នឹងវាដែរអីបាយអស់មួយទៀតមកចាំអូខេអូខេឥឡូវខ្ញុំចូលបានហើយចុច start game កុំភ្លេច download test ទាំងអស់គ្នាអូខេឥឡូវយើងមិនបាច់ skip story វាទេចង់ដឹងថាតើបងមកមិនបាទនេះមេដូចមេអីនេះមេថ្មអូសោះហក់កាប់ចឹងកទៀតបាទប៉ះនេះរៀងវាយយឺតតិច slow បាទកាប់កញ្ចក់ទៅកញ្ចក់ទៅលុះភពមែនអូខេដើរបានហើយតោះ go អូខេដល់មកយើងវាយកញ្ចក់ចាយមកតែភ្លៀងទៅសេះភ្លើងទៀតសេះកើតល្អមែនអូខេ skill full skill បាទដំបង level ធំណាស់តោះតាយើងជួបអ្នកខ្លាំងគេវាយយើងងាប់អាហ្នឹងយើងអស់ item អស់ skill ឡាតមួយមើលអូខេចុះតែបណ្ដាទៅកាអូនៅមួយចេះឆ្ងល់កាប់ឆ្ងាញ់គេទៅខល 1,000 ទៀតអូខេវីមួយទៅវត់ដាវស្គោះមួយឡើងលើដំមកវិញនេះណែបាទដល់មេធំហើយមេហ្នឹងឯងដែលវាយយើងឲ្យអស់អាយធីមអស់ skill លីងតែមកកុំភ្លេច download test ទាំងអស់គ្នាបាទព្រោះ game នេះ graphic និយាយទៅតំណងនិយាយទៅតំណងលេងមកតកតាពិតបាទមិនមែនលុំយកលុយទេណាយេសអូកោមើលតំណងខ្លាំងរបស់គេមែនអូខេអស់ហើយខ្លាំងមិនក៏វាយដែរអឺគិតយ៉ាប់ហើយទៅវាយណាមកស្គយយ៉ាងបែកអាបែកនេះចំស្អាតហ្មងនិយាយទៅពមៀទៅចំហ្មង
ែកប៉ុណ្ណឹងទៅបាយអនុប៉ុណ្ណាណាឯកមកដៅទៅដួលកលៀនជាងបាត់ហើយអានេះរៀងខ្សោយដែរអឺងើបមកវិញទៀតចាប់ហើយចាប់ហើយចាប់ហើយនំហើយដេកអត់ដេកដេកអត់ងាប់បាត់ហើយនោមឯនោមឯកិត្តនារួយអឺអញដែរអង្កត់ឆឹងវ៉ាន់ម៉ាន់ឡេរអូខេមកដបងវារៀងមនុស្សច្រើនវារៀងកធាក់តិចអូខេអូខេអាចចុចនិចមកគេឲ្យយើងពាក់ពាក់ក្ដុងជាមួយបែកទៅវិញអូខេ adventure ចូលវាយនៅក្នុង stack វានៅក្នុងតោះរីវាអូខេសបោចូលអើយគេ motion ទៅចិត្តផ្ទះចាក់សបាត់រីមិចឯងឡើងកធាក់ស្័យតោះអូតូមានអូតូងាប់ហើយថយបាត់ហ្នឹងគេតែបាក់ស្រួលហ្នឹងដាល់កាន់សៀលលុយនិយាយទៅអែមកអូបងអូយឈឺត្រឡប់មកក្រោយមកអាប្រែនេះវិញអូអូខេឡៃនឹង steak 1ហ្នឹងវារៀងកៀងតិចព្រោះនិយាយទៅវានិយាយទៅ developer វាហ្វិចអត់តាន់នេះវាកៀងតែអញ្ចឹងមកស្ទៀងយូរតិចបានវាលូតឲ្យយើងឈ្នះព្រោះខ្ញុំលេង2 hero ក៏ឈ្នះតែអញ្ចឹងដែរតើអូនកំពុងតែធ្វើអ្វីបងនឹងអូនតែចេះ2ម៉ាត់ណាពងនេះអូនដឹងទេបងស្រលាញ់អូនប៉ុណ្ណាបាត់សង្ឃឹមវាយោដងហើយប្រាប់ទៅស្រីតែរូបអូអេលេងហ្គេមមកច្រៀងឡើងណាប់អេឡានតែងបានចុំអានេះអីគេអូខេមិញយើងបានឲ្យគេទិញកាតអីមកអូខេពីគ្វិកអូអេនជីនបាយអេនជីនបូកវាចូលគ្នាមកអេស្ពេរៀនអូខេនេះអេនជីន
คโอเคนี่สนเลยชอบเป็นนั่งสนเลยชอบเป็นหมกนั่งไอโอเคแล้วยิ่งส่งไปชอบเกมนี่ทำได้ชอบผู้ยังแต่อันมีในกราวน์นั้นผู้ยังแต่ยังโจไว้นั่นแต่นึกน้องนี่ได้นั่งน้องสเต็กน้องไอ้อย่างนั้นอัดโอเพนเวิร์ชนั่งเติมแบบไอ้เทียดโอเคเอาคนจ้างแต่มาตุสนาจะเรียบเรียบบายบาย